លោកនាងអ្នកស្ដាប់ជាទីមេត្រីកម្មកររោងចក្រធ្វើគ្រឿងសង្ហារឹមរបស់ជនជាតិនៅខេត្តកំពង់ចាមប្រមាណ200នាក់ប្រមានផ្អាកការងារប្រសិនបើថការោងចក្រមិនព្រមបើកប្រាក់ខែឲ្យពួកគេកម្មករដឹងថារោងចក្រតែងបើកប្រាក់ខែនៅថ្ងៃ5នៃដើមខែនីមួយៗប៉ុន្តែសម្រាប់ខែមីនាពួកគេនៅមិនទាន់ទទួលបានប្រាក់ខែនៅឡើយលោកសុតសុកប្រាថ្នាទេកា កម្មករម្នាក់ដែលធ្វើការនៅក្នុងរោងចក្រគ្រឿងសង្ហារឹមរបស់ចិនមួយកន្លែងឈ្មោះថារោងចក្រហុងអ៊ូដែលមានទីតាំងនៅឃុំជើងព្រៃស្រុកវធីខេត្តកំពង់ចាមថ្លែងក្នុងលក្ខខណ្ឌមិនបញ្ចេញឈ្មោះបានឲ្យដឹងថាចាប់ពីថ្ងៃ6មីនាមករោងចក្រហុងអ៊ូដែលមានកម្មករប្រមាណជា200នាក់មិនបាននាំគ្នាចូលធ្វើការនោះឡើយដោយសារតែភាគីថការោងចក្រមិនព្រមបើកប្រាក់ខែជូនពួកគាត់តាមការកំណត់លោកបន្តថាការពីថ្ងៃទី5មីនាគឺជាថ្ង
ពួកគាត់រងចាំបើករហូតដល់ថ្ងៃទី10មីនាប៉ុន្តែរហូតដល់ថ្ងៃទី11មីនាកម្មករនៅតែមិនទាន់ទទួលបានប្រាក់ខែដដែលដោយអ្នកបកប្រែនៅក្នុងរោងចក្រប្រាប់ពួកគាត់ថាថៅកែអស់លុយសម្រាប់បើកឲ្យកម្មករទៅហើយដោយនេះត្រូវពន្យាពេលរហូតដល់ចុងខែមីនាពីព្រោះថៅកែត្រូវធ្វើដំណើរទៅស្រុកចិននៅពេលយកលុយមកបើកឲ្យកម្មករលោកបន្តថាការពន្យាពេលនៅក្នុងការបើកប្រាក់ខែឲ្យកម្មករមកដងជាពីរដងនេះ ធ្វើឲ្យពួកគាត់មានការលំបាកជាខ្លាំងពីព្រោះពួកគាត់ត្រូវការប្រាក់ជាចាំបាច់សម្រាប់បង់ថ្លៃផ្ទះជួលនិងការចំណាយផ្សេងៗសប្បាយយ៉ាងដើម្បីការរស់នៅប្រចាំថ្ងៃនោះ បងយើងកាក់រស់នៅវិញហ្នឹងហើយមកតវ៉ាមកធ្វើការហ្នឹងគេសាំងគេមកទៀតអីគេទៀតទៅផលអ្នកលក់សាំងថាថ្ងៃទី5ដល់ទៅដល់គេសួរទៅបាននៅលុយថ្ងៃទី6ថ្លៃផ្ទះហ្នឹងគេសួរខ្ញុំជួបការលំបាកច្រើនណាបងហើយនៅលុយចាយវាប្រចាំថ្ងៃក៏មានបានទៅ100មកមកធ្វើការរោងចក្របាត់បាត់ហើយឥឡូវរោងចក្របាត់លុយឲ្យផងពួកខ្ញុំអត់មានលុយចំណាយចាយវាប្រចាំថ្ងៃទៀតរាល់ថ្ងៃហ្នឹងប្រភពដដែលបន្ថែមទៀតថា លោកទើបតាចូលធ្វើការបានពីរបីខែដោយមិនមានបញ្ហានេះទេប៉ុន្តែកន្លងមកឬបុគ្គលិកចាស់ប្រាប់ថាធ្លាប់មានបញ្ហានេះកាលឡើងរួចមកហើយហើយប្រសិនបើបុគ្គលិកណាចេញមកតវ៉ានោះប្រកាសជារោងចក្រដកចេញតែម្ដងដោយសារនៅក្នុងរោងចក្រមិនមានតំណាងសហជីពនោះទេ ចង់ឲ្យតកែរោងចក្រហ្នឹងបើទៅអភិខែពួកខ្ញុំឥឡូវថាសន្យាថាថ្ងៃទី7គឺបើករាល់ខែជាថ្ងៃទី7ឬទី5រាល់ខែថ្ងៃទី5អញ្ចឹងបងបើហើយហ្នឹងហើយចង់ឲ្យតម្លើងអភិខែដោយរោងចក្រគេដតីទៀតទៅថាបើគេអភិខែគេឡើង100អញ្ចឹងអ្នកបកប្រាភាសាចិននៅក្នុងរោងចក្រហុងអ៊ូលោកថៃលេងក៏មិនបានមានប្រសាសន៍អ្វីច្រើននោះទេជុំវិញការពន្យាពេលបើកប្រាក់ខែឲ្យកម្មករនេះ ប៉ុន្តែលោកគ្រាន់តែបញ្ជាក់ថាថៅកែអស់ប្រាក់នៅក្នុងការទូទាត់ជូនកម្មករនេះពេលនេះតែនឹងបើកប្រាក់ខែជូនពួកគាត់យ៉ាងយូរនៅត្រឹមថ្ងៃទី23មីនាលោកបន្តថារឿងកម្មករទាំងអស់មិនព្រមចូលធ្វើការងារនោះក៏វាមិនសូវជាប៉ះពាល់ខ្លាំងដល់ភាគីថៅកែនោះដែរ អត់មានទេបងព្រោះតែចាំដល់ថ្ងៃបើកលុយបានគេថៅកែវាអត់ប៉ះពាល់អីដែរព្រោះអីវ៉ាន់លើវាចេញអត់មួយចង់បើទោះបីជាភាគីរោងចក្រគិតថា ការមិនចូលធ្វើការរបស់កម្មករវាមិនប៉ះពាល់ខ្លាំងដល់រោងចក្រក៏ដោយប៉ុន្តែកម្មករនៅតែស្នើឲ្យភាគីរោងចក្រនោះដោះស្រាយបញ្ហាបើកប្រាក់ខែដល់ពួកគាត់ឲ្យបានឆាប់រហ័សហើយនឹងនៅតែបន្តមិនចូលធ្វើការដរាបណាថៅកែរោងចក្រនៅតែមិនព្រមបើកប្រាក់ខែជូនពួកគាត់ទៀតនោះខ្ញុំសោតសុខថាវត្ថុអាស៊ីសេរីរាជធានីភ្នំពេញ